ទៅមួយដល់ខ្ញុំនេះគោលការណ៍មហាភិកបាយនេះណាអត់ទាន់បានសួរគេប្រចាំទេបើតោះទៅអត់ទេគាត់ទៅទឹកទេនេះគាត់ទៅទឹកសុទ្ធបើសិនជាការហូបចុករបស់យើងអត់បានទឹកព្រមនឹងរស់បាយសំរុំខ្លាញ់ណូទៀតទេនោះតាមកោនៅតែទៀមទៀតតើកម្មការនេះហើយក្រុមហ៊ុននឹងចូលខ្លួនដល់ក្រោយដើម្បីចាត់បញ្ហានឹងបងប្អូនណាបាទបងចាត់មកបញ្ហានឹងដើម្បីវិចាត់ក្រុមហ៊ុនទៅចូលខ្លួនដល់ក្រោយតើការនឹងតើការរងចាក់ដៃយ៉ាងបាទត្រូវតែចូលខ្លួនដល់ក្រោយជាមួយនឹងការហ៊ុនកម្មការហើយបានខាត់ខាត់ណាបងប្អូនណាលោកហើយជម្រាបបងបងប្អូនតំណកបើគាត់មិនទុកឧបាកយ៉ាងខ្លាំងខ្លានៅទីនេះណាបើគាត់ទុកដល់ជុំប្រទេសនៅយ៉ាងទុកឧបាកណាទាំងទៅទៅពុទ្ធនទៅមួយម៉ាយគាត់ពុទ្ធគាត់មួយម៉ាយទៅវិញសូមមកទៅជម្រាបទឹកបងប្អូនទាំងតាមទីពួកខ្ញុំនៅតាមទីណាបាទប្រិមត្តនីតិមេត្រីនេះគឺជាវត្តមានកម្មកតកម្មការនីជាច្រើនបានធ្វើកតកម្មទាមទារនៅប្រខែរបស់គាត់បាទដែលមានទីតាំងនៅក្នុងសង្កាត់រិស្សីកៅខណ្ឌរិស្សីកៅរាជភ្នំពេញតាមបណ្ដោយផ្លូវជាតិ5បាទយកម្នាក់អានោះបាទអរគុណស្រីបងស្រីសូមសួរបងស្រីបន្តិចកម្មកតកម្មការនីជាច្រើនអ្នកហ្នឹងគាត់ធ្វើកតកម្មហ្នឹងនឹងថាកតកម្មហ្នឹងបងហើយដើម្បីទៀមទាអីដែរបងដើម្បីទៀមទាប្រាក់ឈ្នួលខែ3យ៉ាងបានបើកឲ្យដើម្បីទៀមទាប្រាក់ឈ្នួលខែ3ខែ3ថ្ងៃខែ3មុនចូលឆ្នាំហ្នឹងណាបងអត់តាន់បាក់បាក់អត់តាន់បានបាក់ឲ្យអញ្ចឹងការទៀមទានេះរយៈពេលប្រហែលថ្ងៃមកហើយបងការទៀមទានេះរយៈពេល72ខែបង72ខែហើយណោះហើយកន្លងមកឲ្យចាញ់មកខាងក្រៅរោងចក្រអញ្ចឹងនៅមុខរោងចក្រអញ្ចឹងដែរឬក៏អត់ទេអង្គុយនៅខាងក្នុងបរិវេណរោងចក្រនៅខាងក្នុងបរិវេណរោងចក្រអញ្ចឹងតែដល់ពេលអត់មានរបស់ស្រ ாய் ពួកខ្ញុំបាននាំគ្នាមកអង្គុយខាងក្រៅអូខេអញ្ចឹងគឺទៀមទាដើម្បីឲ្យបើកប្រាក់ខែនៅខែខែ3អញ្ចឹងដែរមកណាចាទាំងអស់គ្នានឹងអញ្ចឹងណោះហើយតែមួយចំណុចហ្នឹងទេឬក៏មិនទេបងប្រាក់អំដាច់ឆ្នាំប្រាក់អំដាច់ឆ្នាំអត់មានប្រាក់អំដាច់ឆ្នាំទៀតណាទៀមទាប្រាក់អំដាច់ឆ្នាំទៀតហើយបងក៏អាចដឹងថាមានមូលហេតុអីបានគេអត់បើកឲ្យអញ្ចឹងទេបងអត់ដឹងពីមូលហេតុទេគេជួនដំណឹងថាមិនដែរខ្ញុំពួកខ្ញុំធ្វើការសុកសុកស្រាប់តែគេបិទផ្លាប្រាប់ថារោងចក្រខ្សែធនអូអញ្ចឹងគេបិទផ្លាថាខ្សែធនហើយគេដាក់ទៅតឡាការថាខ្សែធនបាទទៅពេលអ្នកអីអញ្ញាកដាលគេចុះមកគេបិទទៅជាបយុការងារវិញកែគេដាក់នៅតឡាការថាខ្សែធនបាទទៅពេលអ្នកមកនៅនេះដាក់អ្នកធំមកនេះថាដាក់បយុការងារឯបយុការងារអញ្ចឹងខុសគ្នាអត់លោកគ្រូខ្ញុំចង់ជួយចឹងមួយខ្សែធនមួយនេះដាក់បយុការងារអញ្ចឹងមូលហេតុតែលមជាច្រើនអ្នកទាំងអស់ប្រមាណអ្នកដែរបងទាំងអស់ហ្នឹង478ទាំងប្រុសទាំងស្រីហ្នឹងណោះចា498នាក់
498នាក់ហើយទៅពេលប៉ូលីសមកមិញថាពួកខ្ញុំមានតែ100នាក់ហើយបងមិន100នាក់លោកគ្រូអីគឺរាប់មើលអត់មើលមើលបងមនុស្សមើលបើសិនខំពី100ហ្នឹងចង់យកប៉ូលីសហ្នឹងយកទៅដាក់កងពេអត់ដល់ហ្នឹងហើយអត់និយាយមែនតាមើលបាច់ទេថាខ្វាញ់100នាក់អត់តើតាមកតាមទៀតគេកត់ហ្នឹងហ្នឹងចំនួនប្រមាណបាទអញ្ចឹងគោលបំណងបងស្រីអាចជាស្អីសួរបានទេបងបានតាមបងគោលបំណងបងស្រីហ្នឹងគឺដូចគ្នាគឺដើម្បីតវ៉ាទាមទារប្រាក់ខែទៅតាមគោលបំណងគឺចង់ឲ្យម្ចាស់តកែរោងចក្រឈ្មោះអាចេទីនសង្គមមានឲ្យគាត់ចូលខ្លួនមកដោះស្រាយរឿងប្រាក់ខែពួកខ្ញុំឲ្យនឹងលុយបំណាច់ឆ្នាំពួកខ្ញុំប្រាក់ខែខែខែណាបងប្រាក់ខែ3ប្រាក់ខែខែ3នឹងលុយបំណាច់ឆ្នាំខ្ញុំព្រោះពួកខ្ញុំធ្វើការគ្មានសម្រាប់មួយថ្ងៃទេហើយបាយជាថារោងចក្រហ្នឹងខ្វាយធំហើយអតកែស្រីហ្នឹងគាត់ឈ្មោះស៊ីនសង្អប់ឲ្យគាត់ចូលខ្លួនមកដោះស្រាយក្រៅគាត់ខ្ញុំអត់ត្រូវការអ្នកណាទេព្រោះខ្ញុំបាក់លុយជាគាត់អរគុណច្រើនបងស្រីអរគុណបាទនេះគឺជាវត្តមានរបស់បងបងក៏ដូចជាបងប្អូនកម្មករកម្មការនីជាច្រើនអ្នកបាទនៅមានវត្តមាននៅនឹងរោងចក្រនៅនៅនឹងមុខរោងចក្ររោងចក្រដៃយ៉ាងបាទដៃយ៉ាងកាត់ដេររោងចក្រកាត់ដេរសម្លៀកបំពាក់ដៃយ៉ាងបាទបងស្រីនិយាយមកតបានរឿងអីដែរបងរឿងក្រុមហ៊ុនអត់បើកលុយឲ្យកម្មកតុងក្រុមហ៊ុនចង់បិឈប់កម្មកបិឈប់បយួរកម្មកហ្នឹងតែលុយប្រាក់ខែអត់បានប្រាក់ខែចុងក្រោយក៏អត់បានរយៈពេល3ខែដែលអត់បានលុយហ្នឹងហើយវាចង់អត់បើកលុយឲ្យយើងហ្មងទៀមទៀមទៀមប្រាក់ខែខែខែណាដែរបងពីខែ3មកយើងធ្វើពេញមួយខែតែអត់បើកឲ្យយើងទេហើយដល់ពេលវាបយួរពីខែ3នោះរហូតដល់ខែ5ក៏អត់បើកឲ្យដែរអញ្ចឹងគេជូនកាំងក្រុមហ៊ុនគេជូនដំណឹងថាមិនដែរបងអត់ជូនគ្រាន់តែជូនដំណឹងខ្ញុំបិទក្រដាស់ខ្ញុំបិឈប់ពួកយើងភ្លាមអត់មានបញ្ជូនមុនផងតែរូបគាត់ហើយតកែយើងទៅធ្វើការរោងចក្រគេថ្មីទៅហើយទុកឲ្យយើងនេះអត់លុយរយៈពេល3ខែចូលឆ្នាំអញ្ចឹងឯងមូលហេតុរបស់ទៀមទៀនគឺទៀមទៀប្រាក់ខែ3ហ្នឹងហើយហ្នឹងប្រាក់បញ្ជូននេះហើយនឹងអាលុយដែលបើវាបិទនឹងលុយអាចតែភាពយើងធ្វើការមកតែភាពនោះបាទអរគុណច្រើនបងអញ្ចឹងប្រជាជាប្រមាណអ្នកដែរបង450ជាងអ្នក450អ្នកហ្នឹងឯង498នោះពួកអីអ្នកមិនស្មៃគេពីអស់ឡានៅតែអ្នកចាក់ចាំងឯងអញ្ចឹងរោងចក្រហ្នឹងរោងចក្រសម្លៀកបំពាក់ណែបងណែកាត់ដេរសម្លៀកបំពាក់នោះលីអូកាត់លីអូបាទបាទបាទលោកនាងតើបានស្ដាប់ប្រសាសន៍របស់បងមួយចំនួនដែលមកធ្វើកតកម្មនៅខាងមុខរោងចក្រនេះពីការទិញទីនៅប្រាក់ខែខែ3របស់គាត់ព្រមទាំងប្រាក់បំណាច់អីផ្សេងៗនឹងបាទមួយឆ្នាំអីផ្សេងរបស់គាត់ហ្នឹងបាទបងប្អូនខ្ញុំសូមជម្រាបលា
ស្ដង់នេះបាទមានអត់ស្បាយ3ហើយប្រាក់ក៏មិនមានមក4ប្រាក់ក៏